ចាសសូមគោរពជម្រាបសួរចំពោះពុកម៉ែបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានចាសដែលតាក់ទងជាមួយនឹងតារានិងការកំសាន្តចាសដែលមានចំណងជើងថាប្លែកភ្នែកខ្លាំងតែបព្រឹកលេងស្ទីលម៉ូដសក់ប្លែកគ្មានតារាណាធ្លាប់ធ្វើពីមុនចាសប្រិមត្តជាច្រើនប្រកាសជាបានដឹងហើយថាតារាចម្រៀងបែបសម័យកញ្ញាចិត្តិបបព្រឹកតែងតែទទួលបានការកោតសរសើរពីសំណាក់អ្នកគាំទ្រជាច្រើនក្រោយការតែងខ្លួនរបស់នាងជាច្រើនតែងតែប្លែកប្លែកជានិច្ចចាស់ចាស់តែងកាលពីពេលថ្មីថ្មីនេះនាងក៏បានធ្វើការបង្ហាញនៅម៉ូតសក់ថ្មីមួយចាស់ដែលពិតជាប្លែកខ្លាំងប្រចាំឆ្នាំតែម្ដងខណៈពេលដែលមិនធ្លាប់ឃើញតារាស្រីរូបណាធ្វើម៉ូតសក់នឹងស្ទីលតែងខ្លួនបែបនេះពីមុនមកនោះទេចាដល់នៅក្នុងនោះមានចាសុំទោសនាងបានធ្វើការឆ្នៃម៉ូតសក់ជាមួយនឹងជ័រដែលគេនិយមចងរបស់ផ្សេងផ្សេងយ៉ាងច្រើនចាតែចងលើសក់របស់នាងចាំងផ្លាច់ផ្នែកគួរឲ្យចាប់អារម្មណ៍ខ្លាំងតែម្ដងចាទន្ទឹមនឹងនេះដែរបណ្ដាអ្នកគាំទ្រជាច្រើនបាននាំគ្នាសរសើរដល់រូបនាងគ្រប់គ្នាចាក្រោយបានឃើញការឆ្នៃប្រឌិតរបស់នាងនៅក្នុងការតែងខ្លួនដែលជាតារាមួយរូបមានការតែងខ្លួនប្លែកជាងគេចាចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា